សិក្ខាកាយជូនព័ត៌មានរបស់ក្រសួងសុខាភិបាលស្តីពីការផ្ទុះឡើងនៃជំងឺគ្រុនឈីចនៅកម្ពុជាក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមគោរពជម្រាបជូនសាធារណជននិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់ពីស្ថានភាពជំងឺគ្រុនឈីចនៅកម្ពុជាដែលបាននឹងកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាចាប់តាំងពីខែកក្ដដាឆ្នាំ2020មានដូចខាងក្រោម ១ស្ថានភាពជំងឺគ្រុនឈីចជំងឺឈីចគុនគុនយ៉ាយោងតាមប្រព័ន្ធអង្គហេតុតាមដានជំងឺគ្រុនឈាមថ្នាក់ជាតិនៃមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតសាសនិងបាក់តេរីសាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាជំងឺគ្រុនឈីចបានចាប់ផ្ដើមកើតមានឡើងនៅក្នុងខែកក្កដាឆ្នាំ2020ដែលគិតត្រឹមថ្ងៃទី31ខែកក្កដាឆ្នាំ2020 ករណីឈឺជំងឺនេះមានចំនួនសរុប1020ករណីក្នុងនោះសត្រីមានចំនួន562អ្នកស្មើនឹង55%ចំនួនករណីជាង80%គឺកើតមាននៅក្នុងខេត្តចំនួន4ខេត្តសៀមរាបបន្ទាយមានជ័យព្រះវិហារនិងកំពង់ចាមខេត្តដែលមានករណីគ្រុនឈីចផ្សេងទៀតរួមមានឧដុង្គមានជ័យត្បូងឃ្មុំតាកែវកម្ពូតកំពង់សោមពោធិ៍សាត់ ស្ទឹងត្រែងនិងខេត្តបៃលិនដែលសរុបមកដល់ពេលនេះមានខេត្តចំនួន12ខេត្តហើយដែលមានកើតជំងឺគ្រុនឈីនេះ២វិធីសាស្ត្រការពៀជំងឺគ្រុនឈីជំងឺឈីគុណគុញយ៉ាអាចារ្យដាំសាស្ត្រាចារ្យម៉មប៊ុនហេញរដ្ឋមន្ត្រីក្រសួងសុខាភិបាលមានប្រសាសន៍ថាការទប់ស្កាត់និងការការពារជំងឺគ្រុនឈីនេះគឺវាដូចនឹងជំងឺគ្រុនឈាមដែរ ដោយផ្អែកទៅលើការការពីកំអុយមូសក្លាញីខាំតាមរយៈការលុបបំបត្តិវត្ថុដកទឹកដែលជាជំងឺក្នុងនៃការកកកើតសត្វមូសនេះដើម្បីការពីសុខភាពជៀសផុតពីការឆ្លងជំងឺក្រុនឈីដោយសារសត្វមូសក្លាញីខាំឲ្យកាន់តែមានប្រសិទ្ធភាពនោះឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលផ្ដល់អនុសាសន៍នឹងធ្វើការណែនាំជូនដល់ប្រជាពលរដ្ឋគ្រប់រូប នឹងអញ្ញាធមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនការជុលរួមនិងចលនាកាត់បន្ថយនិងទប់ស្កាត់ការក่อកើតសັດមោះតាមរយៈការអនុវត្តនៅវិធានការដូចខាងក្រោមវិធានការទី1អណាព្យាបាលមេត្តាបៃតាកុមារាកុមារីគ្រប់រូបរួមទាំងអញ្ញាធមូលដ្ឋានត្រូវសកម្មជុលរួមកម្ចាត់ដង្កូវទឹកនៅតាមទីកន្លែងដែលមានទឹកដក់ដែលទុកចោលមិនប្រើប្រាស់ ដូចជាសម្បកកង់ឡានមូតូសម្បកដបកំប៉ុងប្រឡោកដូងចានបាយចានសំឡោជគំផុងកាហ្វេជួរត្រូវកាប់ឬដុតឬកំតេចចោលឬទុកដាក់ឲ្យមានរបៀបដើម្បីកុំឲ្យមានទឹកដក់វិធីនការទី2ត្រូវប្រកាន់ខ្ជាប់នៅទំលាប់រស់នៅស្អាតធ្វើអនាម័យផ្ទះសម្បែង ផ្ទះមានពន្លឺចែងចោលទុកដាក់របស់របរសម្លៀកបំពាក់ក្នុងនឹងក្រៅផ្ទះឲ្យមានសណ្ដាប់ធ្នាប់លុបបំបាត់ប្រីសុបទ្រពជុំវិញផ្ទះដើម្បីកាត់បន្ថយជំងឺរោគសត្វមូសមកតោងជ្រោកទុំចិត្តខ្លួនយើងហើយដែលអាចងាយនឹងខាំយើងអំឡុងពេលថ្ងៃគឺចាំបាច់ត្រូវស្លៀកសម្លៀកបំពាក់មានដៃវែងជើងវែងសម្រាប់ក្នុងមុខជាប្រចាំទាំងថ្ងៃទាំងយប់ នឹងមិនត្រូវអង្គុយលេងនៅចិត្តទីកន្លែងងងឹតងងឹតនោះទេវិធានការទី3ករណីមានរោគសញ្ញាក្តៅខ្លួនខ្លាំងភ្លាមភ្លាមត្រូវប្រញាប់នាំអ្នកជំងឺទៅរោគសេវាពិនិត្យនិងព្យាបាលរបស់រដ្ឋសេវាសាធារណៈដោយជំនុំសុខភាពនិងមន្ទីរពេទ្យដែលនៅចិត្តបំផុតហើយសូមកំសាកលបងព្យាបាលអ្នកជំងឺគ្រុនក្តៅខ្លាំងភ្លាមភ្លាមនេះដោយខ្លួនឯងឬពន្យាពេលតាមដានព្យាបាលជំនឿ ក្នុងសេវាឯកជនដែលគ្មានសមត្ថភាពផ្នែកជំនឿគ្រុនឈាមនេះឲ្យសោះ។វិធានការទី4ក្របមន្តីសុខាភិបាលរាជធានីខេត្តទាំង25ត្រូវចាត់ចែងការផ្ដល់សេវានិងកន្លែងសម្រាប់ព្យាបាលជំងឺគ្រុនឈាមនៅក្នុងមន្តីពេទ្យឲ្យបានល្អនិងត្រូវបញ្ជូនអ្នកជំងឺទៅមន្តីពេទ្យផ្សេងទៀតក្នុងករណីដែលមានអ្នកជំងឺច្រើនហួសសមត្ថភាពនៅក្នុងមន្តីពេទ្យណាមួយ ដោយមិនទុកឲ្យមានការយឺតយ៉ាវក្នុងការទទួលបាននៅសេវាពិនិត្យនិងព្យាបាលឡើយវិធានការទី5ក្រុមមន្ទីរសុខាភិបាលរាជធានីខេត្តទាំង25ជំរុញដោយមានកិច្ចសហការជាមួយផ្នែកពពាន់ទាំងអស់និងអង្គការដៃគូអភិវឌ្ឍនៅក្នុងសមត្ថកិច្ចរបស់ខ្លួនដើម្បីពិនិត្យនិងដាក់ចេញនៅវិធានការនានាព្រមទាំងជំរុញធ្វើការផ្សព្វផ្សាយសាអប់រំសុខភាព តបស្កាត់ការទៀតតបាតជំងឺគ្រុនឈីញនិងចលនាឲ្យមានការគ្រប់ត្រជុលរួមយ៉ាងសកម្មនឹងទូលុំទូលាយក្នុងការប្រយុទ្ធនឹងជំងឺនេះនៅក្នុងសហគមន៍តន្តឹមនឹងនោះឯកអដាមសាស្ត្រាចារ្យមមបុនរដ្ឋមន្ត្រីក្រសួងសុខាភិបាលសូមធ្វើការអំពាវនាវដល់ស្ថាប័នក្រសួងមន្ទីរឬអង្គភាពពាក់ព័ន្ធអង្ការសុខភាពពិភពលោកអង្ការមន្តមែនរដ្ឋាភិបាល សហគមន៍ជាតិនិងអន្តរជាតិទាំងអស់ចូលរួមជួយអន្តរាគមន៍នឹងសហការពេញលេញព្រមទាំងបន្តជួយឧបត្ថម្ភគាំទ្រក្នុងការចូលរួមជាមួយកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមនៃមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតសាសនិងបានរកាសាសរបស់ក្រសួងសុខាភិបាលក៏ដូចជាជួយដល់មន្ទីរសុខាភិបាលរាជធានីខេត្តដើម្បីទប់ស្កាត់ការចម្លងជំងឺគ្រុនឈាម នៅតាមសាគុំដែលកំពុងតែផ្ទុះឡើងនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ដើម្បីជៀសផុតពីការរៀបតបាពីកន្លែងមួយទៅកន្លែងមួយទៀតក្រសួងសុខាភិបាលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រជាពលរដ្ឋទាំងអស់នឹងអញ្ញាធមូលដ្ឋានព្រមទាំងភ្នាក់ងារពាក់ព័ន្ធទាំងអស់ក្នុងការយកចិត្តទុកដាក់អនុវត្តតាមវិធានការណែនាំខាងលើនឹងសូមប្រសិទ្ធិពោជ័យជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ អរគុណទូលបាននូវសុខភាពល្អទាំងអស់គ្នាចិះផុតពីការចំឡងជំងឺគ្រុនឈីព័ត៌មានបន្ថែមសូមទំនាក់ទំនងលោកវិជិត្រមណ្ឌលលៀងរទ្ធីទូរស័ព្ទលេខ012 715 666និង email rthieling@gmail.com ថ្ងៃសុក្រ12កើតខែស្រាបឆ្នាំជូតទោសពុទ្ធសករាជ2564 ព្រះរាជទានីភ្នំពេញថ្ងៃទី1ខែសីហាឆ្នាំ2020ហត្ថលេខាលោកជំទាវវិជិត្របណ្ឌិតអាវ៉ាន់ឌីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជា